tay vào khmer mình trai đồng lê khmer bằng đôi khmer bằng đôi khmer sang tới trong hà nội không đồng mai bắt tay khmer đại khát bắt tay khmer bị bắt tội bỏ mình tay bắt tay khmer khla hàn che cao phai che phi tay tay của này che sơn tay của này mình mai tỏ cao ở nhun là tay tay khmer to tay kia tay bỏ mình tay khla tay không đồng mai bắt tay ដល់ការទូសហើយសោះហេតុបច្ចុប្បន្នខ្ញុំគ្រាមនេះគឺជាខ្ញុំគ្រាមគឺជាទីយុទ្ធតំតតដែលយើងមិនអាចឈរអត់ដែរធ្វើជាតអាបមេនៅលើទឹកដីខ្មែរបានជាដាច់ខាតទៅជាមួយរដ្ឋាភិបាលខ្មែរយើងជារដ្ឋមន្ត្រីក្រសួងការបរទេសក៏បានជម្រាបអំពីបញ្ហានេះដែរ ហើយក៏លោកបានសន្យាក្នុងការធ្វើកិច្ចការនេះជាបន្តទៀតជាមួយរដ្ឋាភិបាលយួនប៉ុន្តែមកដល់ពេលនេះយើងមិនទាន់ឃើញមានចម្លើយណាមួយឬក៏ការឆ្លើយតបណាមួយដែលយើងទទួលយកបាននោះឡើយទេដូច្នេះហើយយើងទាំងអស់គ្នាមកជួបជុំនៅពេលនេះនិងដើម្បីសម្ដែងនូវការមិនពេញចិត្តសម្ដែងនូវការតវ៉ាទៀតសូមឲ្យអ្នកនាំពាក្យ សូមឲ្យរដ្ឋាភិបាលយួនសូមឲ្យអ្នកដំណើររដ្ឋាភិបាលយួនចេញមកសុំទោសពជាប្រកម៉ែហើយអាជីវកម្មយើងជាសិទ្ធិការបញ្ជាក់ថាពីលោកនាយកបច្ចុប្បន្នយើងទាំងអស់គ្នាកុំជប់ប្រមិនខ្វល់ទាំងអស់គ្នាសូមការបង្ហើបបងប្អូនតែចូលទាំងអស់គ្នាពីពួកបងប្អូនយើងនិយាយអីក៏មានដែរអ៊ីនធឺណិតក៏ដោយហ្វេសប៊ុកក៏ដោយកណាតតប្រព័ន្ធអ៊ីនធឺណិតសូមការបង្ហើបនេះ គឺថាយើងគួរស្នើណាស់ធ្វើអីក៏គេដឹងដែរដូច្នេះហើយយើងមិនខ្វះរបបដែលប្រៃចំនួនទេទូរស័ព្ទដែលក្រុមហ៊ុនខ្មែរកាលណាតាហេតុអីបានជាវៀតណាមហើយអ្នកនាំពាក្យវៀតណាមមិនមែនមានន័យថាជាបុគ្គលទេគឺជាតំណាងឲ្យប្រទេសវៀតណាមទាំងមូលអញ្ចឹងកាលណាយើងមកនិយាយបែបនេះគឺថាដូចជាប្រទេសវៀតណាមហ្នឹងគឺអ្នកនាំដឹកកម្ដៅឲ្យមានហិង្សារវាងជាតិសាសន៍ ហើយអានឹងខ្ញុំគិតថាដើម្បីជៀសវាងកុំឲ្យមានការដុតកម្ដៅនៃជាតិសាសន៍តទៅទៀតវៀតណាមត្រូវតែមកប្រកាសជាសាធារណៈនឹងទទួលស្គាល់ប្រវត្តិសាស្ត្រការទទួលស្គាល់ប្រវត្តិសាស្ត្រវាអត់មានរឿងឲ្យវិបាកទេអញ្ចឹងមានសម្រាប់តែចែកទំជាតិវៀតណាមឲ្យបាតកោទៅបិទក្រុមបាតជើងអញ្ចឹងយើងចង់មិនន័យថាតំណែងរបស់វៀតណាមនោះគឺ តែមិនដឹងមួយប្រភេទដែលអន់គុណភាពវាអន់ហើយដែលយើងយកមកបិទដែលពួកមីមីងគាត់យកទៅបិទប្រភេទគាត់បងគាត់ហ្នឹងគឺបងហ្នឹងថាគាត់អន់បំផុតមែនតើហ្មងហ៎ហ៎យើងមើលទៅលើឯងបងថាប្រទេសថៃវៀតណាមអន់បងដូចជាអូថាដូចជាមីអញ្ចឹងគាត់មានសោតឯកតុមួយឆេអញ្ចឹងគាត់មានចំណាស់ស្ទីកច្រើនហើយខ្ញុំទៅជួយយើងយកហូបចាំយកតាមទៅក្នុងមួយថោខ្ញុំមិនសោតទៅក្នុងអត់មានទឹកមួយដែលមានទៅពេលទៅក្នុងហ្នឹង ពេលដែលដាក់បន្លែទៅគឺទឹកក្នុងស្លាប់អលីនេះថាបើសិនជាមនុស្សយើងហូបផលិតផលហ្នឹងទៅពួកយើងមិនអាចស្លាប់ទៅជាពួកទៅទឹកមួយគ្នាមូលហេតុនេះដែលពួកយើងថាផលិតផលវៀតណាមគឺជាអន់បំផុត